អឺឥឡូវបងប្អូនពុកម៉ែអ៊ំពូមីងប្តីខ្ញុំគាត់ចេះ install ដាក់ចម្រោះទឹកស្អាតណានេះបើបងប្អូនណាចង់ត្រូវការឲ្យគាត់ធ្វើគាត់អាចធ្វើបានហើយចេញពី tap នេះអត់ប្រើអា tap ទូចមួយទៀតទេប្រើ tap យើងលាងចានលាងអីរាល់ថ្ងៃអញ្ចឹងយើងដាំបាយដាំអីវាជួយឲ្យទឹកស្អាតដែរណាធ្វើស្លធ្វើអីយើងមិនមែនប្រើតែសម្រាប់ទឹកញ៉ាំណាអញ្ចឹងអានេះមកធុងនេះយើងអាចប្រើពីពីដណ្ដប់ខែទៅអឺ24ខែប៉ុន្តែខ្ញុំប្រើពីមុននោះខ្ញុំប្រើអស់រយៈពេល5ឆ្នាំហើយអត់ទាន់អស់ទេអឺតើអានេះស៊ីសងនៅលើអឺយើងប្រើទឹកច្រើនប៉ុណ្ណាព្រោះឲ្យយើងអ្នកដាំបាយធម្មតាអត់ត្រូវការទឹកច្រើនទេអញ្ចឹងដាក់មួយហ្នឹងប្រើបានមួយយូរហើយនេះគាត់ដាក់ចូលខាងក្នុងខាងក្រោមនេះហ្នឹងខាងក្រោមនេះបងប្អូនគាត់ដាក់ហើយហើយនេះណាហ្នឹងមួយហ្នឹងហើយបើកមកទឹកក្តៅទឹកត្រជាក់គាត់ទៅបិទទឹក tap ឥឡូវមកហើយនេះអាហ្នឹង filter water ហើយប្រើបានទៀតញ៉ាំក៏បានញ៉ាំផ្ទាល់ក៏បានហើយលាងបន្លែដាំអឺស្លក៏បានដាំបាយក៏បានដល់អញ្ចឹងយើងមិនបាច់ប្រើ tap ដល់ទៅ2ប្រើ tap តែមួយទេណាប៉ុណ្្នឹងឯងពុកម៉ែបងប្អូនត្រូវការជាងកំឡោះប្រុសសង្ហាសដូចខ្យូងគាត់អាចជួសជុលឬមួយក៏ធ្វើថ្មីបាននឹងមានបើពុកម៉ែបងប្អូនណាត្រូវការសូមតាក់ទងលេខខាងក្រោម021 900 987អញ្ចឹងប៉ុណ្្នឹងបានហើយអញ្ចឹង។